ើងរៀនធ្វើរូបនៅក្នុង Photoshop បាទអញ្ចឹងទីមួយយើងជិះបើកមកដល់ Photoshop យើងមកយើងមាន 2,000 ណានក៏បានដែរបាទអញ្ចឹងយើងបើកជាងមកហើយបើយើងអត់ចង់ create player វាក៏បានដែរអញ្ចឹងយើងបើករូប direct មករូបហ្នឹងយកទៅដាក់ក្នុងដុំដងហ្នឹងមកបាទចេញទី1ហ្នឹងទី2ហ្នឹងចាំទៅខ្ញុំបាញ់ហូតបន្តទៅទីបន្តចាក់ទីបាទអញ្ចឹងយើងបានរូបដាក់អញ្ចឹងហើយបន្ទាប់មកយើងคลิกនៅលើឡាញរូបនឹងដែរយើងคลิกលើសញ្ញាចាក់ទៅកូនតើមានពងមូលពណ៌ខ្មៅបាទបន្ទាប់មកទៀតយើងចាក់ពណ៌នេះពណ៌យើងយកពណ៌នេះចាក់មកលើនឹងមកចាក់ចាក់ជ្រុញពណ៌ខ្មៅអញ្ចឹងមានអ្នកសុំផ្ទាំងមួយនឹងគឺចេញពណ៌ខ្មៅតោះមកគឺយើងឈើនៅលើ background ពេលដែលយើងឈើនៅលើ background យើងស្លេចនៅលើពាក្យថាអូសូរីយើងចូលមកកន្លែងបន្ទាប់មកទៀតយើងចុចពាក្យថា select ហើយអ្នកទាំងអស់នេះចុចជាពាក្យថា inverse ឬក៏ពាក្យថា control ci ក៏បានដែរអញ្ចឹងវាផ្ដាច់អាសងខាងនេះកាលណាវាផ្ដាច់សងខាងនេះហើយអ្នកទាំងអស់នេះចង់យកប្រាស់ tool យកមកគុកលុបដូចអារូបឲ្យមើលនេះចាញ់ដែរចឹងដល់នេះតើមកចុចនៅកន្លែង select ហើយចុចជួបពាក្យ convert បើដាក់5ក៏បានដាក់3ក៏បានចូលពុះទៀតហើយនេះចុចម្ដងទៀតfilter បាទ filter C 6 20វាងក្លោម្នាក់តោះមកទៀតអ្នកទាំងអស់នេះចុចនៅឡាយទាំងពណ៌ខ្មៅចុចលើទាំងពណ៌ខ្មៅហើយបាទអ្នកទាំងអស់នេះយកប្រាស់យកមកលុបប្រាស់នេះយកអត់ស្អាតស្អាតទេបាទយកមកលុប
ប្រាស់ហ្នឹងចង់បានរាងធំជាងហ្នឹងក៏បានយើងដូរបន្ថែមប្រាស់វាឲ្យធំជាងហ្នឹងចឹងមកចឹងវិធីគឺមានតែប៉ុណ្្នឹងទេវិធីដែលដាក់យកអានឹងដាក់នៅក្នុងដបហ្នឹងហើយយើងយកប្រាស់យកមកធ្វើវាបាទដូចថាយើងអត់បានធ្វើវា design ឲ្យវាចេញពណ៌ខ្មៅនៅជុំវិញដបចឹងអត់ចាប់បរោបាទចឹងវិធីដាក់វានៅក្នុងដបមានតែប៉ុណ្្នឹងទេយើងហើយដល់ហើយបានយើងលោកបណ្ឌិតចောင်းពីនេះនៅក្នុងនេះបើវាជាវានៅក្នុងសុំមួយដែលយើងត្រូវលុបពី background ចេញហ្នឹងអញ្ចឹងអ្វីដែលយើងត្រូវប្រើនៅពេលនេះគឺយើងទី1យើងប្រើនេះមួយហើយយើង add one to the mic បន្តមកទៀតនៅងប់នេះប្រើ select នេះ2ដងហើយ select នេះ3ដងinverse control c control i បន្តមកទៀត contact បន្តមកទៀត contract បន្តមកទៀត filter បន្តមកហើយទាំងអស់គ្នាយកប្រាស់យកមកលុបបាទតែពេលដែលអ្នកទាំងអស់គ្នាធ្វើរាល់ដែលការអ្នកទាំងអស់គ្នាគូសត្រូវឈើនៅលើ background កាលណាអត់ទៅឈើលើ background ទេគឺអ្នកទាំងអស់គ្នាអត់អាចលុបបានទេបានជួបគ្នានៅវីដេអូក្រោយទៀត